ចាអ្នកខ្ញុំសូមជូនពរដល់បងប្អូនទាំងអស់នៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះសូមជូនពរបងប្អូនទាំងអស់ឲ្យមានសុខភាពល្អនិងមានសេរីសុខស្ដីនៅក្នុងគ្រប់ក្រុមគ្រួសារព្រមទាំងបើសិនជាមានធ្វើដំណើរទៅតាមទីចិត្តទីឆ្ងាយទទួលបានតែសុខភាពល្អបើសិនជាបងប្អូនមានម៉ូតូគាត់ត្រូវតែពាក់មួកសុខភាពហើយបើសិនជាមានយានជំនិះបាទបងនោះសូមឲ្យពាក់ខ្សែក្រវាត់ទាំងអស់គ្នាហើយជាពិសេសបើកបរកុំលើសល្បឿនកំណត់ចាស់អរគុណម៉ែពុកព្រោះខានជួបលោកជាច្រើន